លោកបណ្ឌិតឌីសុផាន់ប្រធានក្រុមហ៊ុន SPC រចនាដៃ Smith បានអំពាវនាវដល់អតិថិជនមុននឹងសម្រេចបើកអាជីវកម្មដៃ Smith ត្រូវមើលលើខ្សែចង្វាក់ផលិតកម្មដោយផ្ទាល់និងសូមគំជឿជាក់លើការនិយាយពីអ្នកដទៃឲ្យសោះការលើកឡើងរបស់លោកបណ្ឌិតឌីសុផាន់ធ្វើឡើងនៅក្នុងកម្មវិធី Fair Business ក្នុងកិច្ចពិភាក្សាលើប្រធានបទបទពិសោធន៍ពិតរបស់ប្រធានក្រុមហ៊ុន SPC រចនាដៃ Smith ក្នុងការចាប់ផ្ដើមអាជីវកម្មដំបូងលោកបណ្ឌិតឌីសុផាន់បានថ្លែងឲ្យដឹងថាខ្ញុំសូមផ្ដល់យោបល់ដល់អតិថិជនមុននឹងសម្រេចចិត្តធ្វើអាជីវកម្មដៃ Smith សូមគំជឿលើការនិយាយរបស់អ្នកណាម្នាក់ប៉ុន្តែសូមជឿជាក់និងមើលឲ្យបានច្បាស់នៅខ្សែចង្វាក់ផលិតកម្មដៃផ្ទាល់និងត្រូវសួរថាមួយខ្សែចង្វាក់មួយទាំងអស់នេះត្រូវប្រើប្រាស់វត្ថុធាតុដើមអ្វីខ្លះលោកបណ្ឌិតបានបញ្ជាក់ថាផលិតផលមួយស្តង់ដាត្រូវតែមានគ្រឿងបង្គុំក្នុងនោះបងប្អូនដែលចង់បើកអាជីវកម្មដៃ Smith អាចមកទទួលផ្ដល់យោបល់ពីក្រុមហ៊ុន SPC ដើម្បីទទួលបានស្តង់ដាទាំងអស់គ្នាដើម្បីឲ្យផលិតផលខ្មែរកូនខ្មែរបានល្អទាំងអស់គ្នាលោកបណ្ឌិតបញ្ជាក់ថាក្នុងការបើកអាជីវកម្មជោគជ័យឬមិនជោគជ័យក្រៅពីការធ្វើដោយផ្ទាល់ចំណុចសំខាន់មួយទៀតគឺទុនជាការវិនិយោគមួយដ៏សំខាន់ខ្ញុំគិតថាអ្នកដែលប្រើប្រាស់ដៃស្មិតគឺគាត់តតអ្នកនោះដែលមានធនធានពេលខ្លះគាត់សាងសង់ផ្ទះតម្លៃ50ម៉ឺនទៅ1លានហើយគាត់បើគាត់ដឹងថាដៃស្មិតនោះស្តង់ដាគឺគាត់យកហើយទោះជាដៃស្មិតថ្លៃតិចមែនតែគាត់នឹងយកតែអ្នកខ្លះគាត់យកហើយយកខុសទៀតមិនគាត់ថាថ្លៃទេបែរថាគាត់ទៅយករបស់នឹងហើយរៀងតម្លៃទៀតយកមកខុសហ្មងយកមកខុសហ្មងអញ្ចឹងអ្នកដែលប្រើប្រាស់ខ្ញុំជឿថាគាត់ប្រើប្រាស់ដៃស្មិតគាត់យល់ពីព្រោះដៃស្មិតមានតម្លៃថ្លៃដោយសារតែការប្រើប្រាស់ដោយដៃហើយនឹងប្រើវត្ថុធាតុដើមច្រើនដើម្បីឲ្យធ្វើវាមានភាពរឹងមាំធ្វើឲ្យវាបានប្រើប្រាស់បានយូរហើយនឹងសុខភាពនិងគុណភាពជាចំណុចមួយដែលវាត្រូវតែថ្លៃវាអត់អាចឲ្យវាមកទៀតបានទេហើយបើសិនជាគាត់ចង់ទីផ្សារកម្ពុជាសេដ្ឋកិច្ចបច្ចុប្បន្នគាត់ថាគាត់ចង់បានតម្លៃទៀតម្ល៉េះខ្ញុំថាគួរតែល្អជាងសុខចិត្តយករបស់ថ្លៃល្អជាងយករបស់ទៀតដែលធ្វើឲ្យអារម្មណ៍មួយថាថ្ងៃក្រោយស្ដាយក្រោយបើថាកម្រិតមួយយើងដល់ទេកុំតាន់អាចធ្វើទៅល្អជាងប៉ុន្តែបច្ចុប្បន្នភាពនេះអ្នកដែលធ្វើដៃស្មិតទាំងអស់គឺគាត់មិនមែនគាត់អត់ធនធានក្នុងការធ្វើទេគឺគាត់មានអស់ប៉ុន្តែអ្វីដែលគាត់សោកស្ដាយគឺគាត់រើសរបស់ខុសអត់ស្តង់ដែរនេះជាចំណុចមួយដែលសោកស្ដាយហើយខ្ញុំសូមយកវេទិកានេះផ្ដល់នៅយោបល់ឲ្យអតិជនថាមុននឹងសម្រេចចិត្តធ្វើដៃស្មិតសូមកុំជឿលើការនិយាយសូមកុំជឿលើការដែលគេនិយាយថាចំណុចនេះសូមឲ្យទៅមើលខ្សែចង្វាក់ផលិតកម្មផ្ទាល់ហើយត្រូវសួរថាក្នុងមួយខ្សែចង្វាក់ផលិតកម្មមួយទាំងអស់ហ្នឹងតើប្រើប្រាស់នៅវត្ថុធាតុដើមអីទី2ផលិតផលមួយស្តង់ដាគេតែងតែមានគ្រឿងបង្គុំនៅក្នុងនោះឧទាហរណ៍ថាម៉ាស៊ីនមួយចុះម៉ាក់ស៊ូនីចុះកាមេរ៉ាចុះណាក៏គេមានអាសភៅមួយដែលគេបញ្ជាក់អំពីគ្រឿងបង្គុំនៃកាមេរ៉ានោះដែរតើប្រើខ្លះវត្ថុអីខ្លះបានវាទៅជារបស់មួយដែលស្តង់ដាអញ្ចឹង SPC គឺមានគ្រឿងបង្គុំបង្ហាញឲ្យបានច្បាស់ថាចំណុចនៃការចាប់ដើមនៃការផលិតពីដំបូងដល់ចុងបញ្ចប់តើឆ្លងកាត់អីខ្លះប្រើប្រាស់វត្ថុធាតុដើមខ្លះ
គឺប្រាប់ទាំងអស់អត់លាក់ទេបាទអត់លាក់ទេបែរថាយើងប្រើប្រាស់ពីដំណាក់កាលមួយទៅដំណាក់កាលមួយទៅដំណាក់កាលអត់លាក់ទេនៅក្នុងកុងត្រាបង្ហាញទាំងអស់អញ្ចឹងចំណុចទាំងអស់ហ្នឹងបងប្អូនអ្នកដែលចង់បើអាជីវកម្មដូចខ្ញុំដែរអាចមកយកពីខ្ញុំបានខ្ញុំឲ្យយកទៅចោះតែយកក្បួននឹងទៅចោះធ្វើតាមនឹងចោះខ្ញុំសូមឲ្យធ្វើទាំងអស់គ្នាគោរពស្តង់ដារទាំងអស់គ្នាផលិតផលខ្មែរនឹងបានល្អដល់គ្នាកូនខ្មែរនឹងមានស្តង់ដារមួយច្បាស់លាស់ថាយើងធ្វើបាននៅផលិតផលមួយដែលស្តង់ដារកុំឲ្យខ្មែរបាត់បង់ជំនឿរបស់ខ្មែរថាឲ្យតែខ្មែរធ្វើអត់ល្អខ្មែរធ្វើល្អទៅជាគិតថាប្រទេសជាតិខាងឬក៏ជនជាតិបរទេសមកធ្វើល្អដោយសារខ្មែរបាត់ជំនឿអញ្ចឹងលើវិស័យដីស្មាត់ខ្ញុំអត់លាក់ទេសូមមកយកចោះខ្ញុំមានរូបមន្តទាំងការលីថ្នាំទាំងការធ្វើថ្នាំទាំងការគៀបដែកទាំងអីខ្ញុំបង្ហាញទាំងអស់ដើម្បីឲ្យគាត់យកអានឹងទៅអាចបើកអាជីវកម្មបានប៉ុន្តែអ្វីដែលចំណុចសំខាន់ត្រង់ថាបើកអាជីវកម្មមួយជោគជ័យមិនជោគជ័យគឺសំខាន់បំផុតគឺប្រយ័ត្នគឺទុនព្រោះការទុនគឺជាការវិនិយោគមួយដ៏សំខាន់ហើយបើយើងវិនិយោគទិញផលិតផលមួយខុសហើយយកមកវិនិយោគហើយខាតទាំងលុយខាតអ្វីៗទាំងអស់អញ្ចឹងសូមប្រយ័ត្នឡើងហ្នឹងបាទអឺមួយជ្រុងទៀតដោយសារតែបើសិនជាយើងនៅប្រទេសកម្ពុជាមានកំណើននៃវិស័យឯកជនកាន់តែច្រើនគឺនឹងចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចបើសិនជាយើងមើលជាក់ស្ដែងអឺម្ចាស់អាជីវកម្មឬក៏អ្នកដែលចង់ចាប់ផ្ដើមអាជីវកម្មហ្នឹងគឺគាត់ចង់ហើយក៏គាត់បានបង្កើតជាបណ្ដាបណ្ដាហើយនៅក្នុងការបង្កើតហ្នឹងលោកបណ្ឌិតបានមើលឃើញអ្វីបញ្ហាអ្វីខ្លះជាដុំកំភួនដែលគួរតែម្ចាស់អាជីវកម្មគាត់កំពុងបើកឬក៏គាត់គ្រូនឹងបើកហ្នឹងគួរតែមានការកែប្រែអ្វីដែលជាចំណុចគាត់កែប្រែខ្ញុំសូមឲ្យចិត្តគាត់មួយត្រូវតាំងចិត្តថាបើយើងតាំងចិត្តធ្វើឲ្យមួយត្រូវដាក់ចិត្តធ្វើរឿងនឹងឲ្យបានច្បាស់កុំគ្រាន់តែធ្វើឲ្យមួយលេងលេងធ្វើឲ្យមួយត្រូវដាក់ទាំងអារម្មណ៍ទាំងចិត្តហើយត្រូវចេះយកចំណុចនៃអវិជ្ជមានរបស់យើងយកមកកែប្រែទោះជាយើងធ្វើអាជីវកម្មក៏ដោយទោះជាយើងតកែក៏ដោយទោះយើងជាស្អីក៏ដោយយើងត្រូវដឹងថារបស់យើងទទួលស្គាល់ថារបស់យើងមានចំណុចខ្វះខាតអីកុំលាក់បាំងបើយើងខ្វះខាតនៅចំណុចអីចំណុចខ្សោយនៅចំណុចអីយើងត្រូវប្រឹងកែចំណុចហ្នឹងឲ្យទៅជារបស់ល្អអញ្ចឹងផលិតផលនោះទៅជារបស់ល្អហើយប៉ុន្តែបើយើងតែងតែមានកំណត់មួយថាលាក់បាំងនៅអ្វីដែលជាចំណុចខ្សោយរបស់ខ្លួនឯងមិនហ៊ានទីនិយាយទៅខាងក្រៅខ្លាចធ្វើឲ្យខ្លួនឯងលក់មិនដាច់វាជាចំណុចមួយខុសឆ្គងអញ្ចឹងសូមឲ្យបើកចិត្តមួយថាបើយើងដឹងចំណុចខ្សោយអីត្រូវស្រាវជ្រាវកែហ្នឹងឲ្យខ្លួនកុំឲ្យមានចំណុចខុសឆ្គងអញ្ចឹងអាជីវកម្មមួយមិនអាចដួលបានទេបាទកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា